បាទសួស្តីនេះគឺជាមេរៀនមួយដែលយើងត្រូវការបញ្យល់ឲ្យអនុវត្តក្នុងការវាស់រកកំហុសតែម្ដង Power supply នេះយើងមិនទាន់ធ្វើការជួសជុលទេទាំងភ្ញៀវគាត់ផ្សាយមកគឺនៅស្អាតបិទវាចាស់ប៉ុន្តែវានៅស្អាតអញ្ចឹងសភាពបែបនេះគឺយើងនឹងធ្វើវាជាមេរៀនការដែលយើងផ្សារខ្សែ AC ចូលបែបនេះគឺដោយសារតែការពារកម្ររបស់វាបើសិនជាយើងដាក់ទាំងសបកយើងធ្វើទាំងសបកវាទឹកវាសបកនេះសបកវាកាលណាយើងធ្វើបែបដាក់យើងអត់ដាច់ខ្សែនេះចេញទេយើងធ្វើទៅវាអាចនឹងពេលដែលសបកដួលលើវាធ្វើផ្ទុះខូចលើដើមអញ្ចឹងយើងធ្វើការដោះខ្សែ AC វាចោលអញ្ចឹងយើងភ្ជាប់ខ្សែ AC ចុះខ្សែ AC ថ្មីនេះដោយសារតែយើងធ្វើការទៅវាស្រួលណាអញ្ចឹងយើងមិនបាច់ដល់ភ្លើងទេយើងកុំដល់ភ្លើងយើងគ្រាន់តែផ្សារទុកចោលសិនអញ្ចឹងយើងវាស់រក block filter វាសិនតើ block filter ហ្នឹងវាដំណើរការរហូតដល់កងដងធំនេះនៅហ្នឹងណាឥឡូវយើងវាស់ការវាស់បែបនេះគឺយើងអាចកាច់មកក្លីបសំឡេងពេលដែលយើងអត់ឲ្យភ្លើងចូលបើសិនជាយើងអត់ភ្លើងចូលហើយយើងអាចកាច់ក្លីបសំឡេងបានទេវាកាលណាយើងកំពុងតែដោតភ្លើងស្រាប់តែយើងប្រើ multimeter នៅក្នុង function ជាសំឡេងបែបនេះណាវាបណ្ដាលធ្វើឲ្យ power supply របស់យើងផ្ទុះតែម្ដងអញ្ចឹងណាអញ្ចឹងរបៀបវាស់តាមសេមាគឺយើងអាចប្រើប្រាស់ function សំឡេងបានតែបើសិនជាក្នុងករណី function មានថាមុខងារក្នុងករណីដែលយើងដោតភ្លើងចូលហើយយើងអាចប្រើមុខងារសំឡេងនេះបានទេវាធ្វើឲ្យយើងនោះផ្ទុះកំហុសនៅលើបតតែម្ដងអាហ្នឹងមិនថា power supply របស់ computer ឬក៏ power supply ផ្សេងៗទេមិនថាមែនបតមិនថា power supply ទេក្នុងការស្វែងរកកំហុសដោយការប្រើប្រាស់នៅមុខងារសំឡេងគឺมันអាចប្រើប្រាស់បាននៅពេលដែលយើងដាក់ភ្លើងចូលទេកាលណាធ្វើបែបហ្នឹងគឺបណ្ដាលឲ្យម៉ាស់រត់ទៅចូលក្នុងភ្លើងរត់ចូលម៉ាស់វាផ្ទុះគ្រឿងហ្នឹងខូចច្រើនផ្នែកតែម្ដងឥឡូវនេះគឺខ្ញុំធ្វើការវាស់ចំណុចAC LN មួយសិនយើងវាស់ហ្នឹងយើងវាស់កាត់តែម្ដងមកដល់យោត bridge តែម្ដងទៅនេះណានេះជាយោត bridge នេះយោតជើង4ណានេះគឺយោត bridge អញ្ចឹងយើងអាចវាស់កាត់វាមកអូខេចូលមួយហើយវាត្រូវ2ណាអញ្ចឹងខាងនេះអូខេយើងវាស់នេះអត់ឆ្លងបើសិនជាឆ្លងជើង2ឆ្លងនេះគឺវាមានន័យថាយោតនឹងក្រួយហើយខាងនេះទៀតអូខេអញ្ចឹងមួយខាងក៏មាន L ក៏មាន N ក៏មានអញ្ចឹងអូខេបន្តទៅទៀតអញ្ចឹងចេញពីយោតនេះទៅណាចេញពីយោត bridge នេះគឺរត់ទៅចូលកងដងនេះកងដងធំនេះដែលយើងមើលពីលើឃើញនៅនេះអញ្ចឹងយើងវាស់មកបូកដករបស់វាហ្នឹងសេមាយើងមើលឃើញខ្លះនេះគឺជាសេមាដែលវារត់ចូលទៅកាន់ជើងដកនេះដករបស់កងដងដករបស់យោត bridge អញ្ចឹងវារត់ទៅតាមសេមាវានេះហ៎រត់មកអញ្ចឹងអានេះខាងនេះអញ្ចឹងវារត់ទៅរបូករបូកនេះអញ្ចឹងយើងវាស់មើលតែអាខាងបូកជាប់អត់ជាប់ទេអញ្ចឹងវាមានបញ្ហានេះខាងនេះដូចជាអត់មានទេមកអាខាងបូកនេះអត់ឃើញជាប់ទេបូកវាបញ្ហាអីវាអត់ជាប់វាចាំមើលវាអាចឆ្លងកាត់អីមួយឆ្លងកាត់វាអាចដាក់យោតឆ្លងកាត់កាលណាបើដាក់យោតឆ្លងកាត់មួយគឺអត់នេះទេអត់បោះទៅអត់ឆ្លងទេក៏ប៉ុន្តែពេលដល់ភ្លើងរត់បណ្ដានេះនិយាយវាដាក់យោតមកក្របណានេះយោតត្រង់នេះយោតនេះមកក្របអញ្ចឹងវានឹងរត់ឆ្លងកាត់មកបែបនេះបូករត់មកនេះចូលបូកមកចូលជើងនេះអញ្ចឹងកន្លែងនេះក្នុងករណីដែលយោតនេះខូចក៏ភ្លើងអត់ដល់ដែរអត់ដល់នេះទេអត់ដល់នេះទេតែយោតនេះយើងវាស់សិនតែយោតនេះវាខូចឬអត់បាទយោតនេះគឺនៅល្អអញ្ចឹងយោតនេះនៅល្អប្រកបណាស់ពេលដែលយោត bridge នឹងធ្វើការបំលែងភ្លើងពី DC មកពី AC មក DC ភ្លើងបូកនឹងរត់មកដល់ត្រឹមនេះដល់ត្រឹមនេះហើយយើងមើលទៅនេះជាស្អីគេនេះវាដាក់ varisor មកក្របទៀតនឹងរត់ចូលដល់នេះដល់ត្រឹមនេះជើងនេះនឹងបូកកន្លែងនេះមួយអញ្ចឹងបើក្នុងករណីអាមកក្របនេះខូចក៏ភ្លើងអត់មកដល់ឡើងទីដែរអញ្ចឹងយើងអាចវាស់អានេះក៏បាន varisor នេះយើងមើលអក្សរកាត់ពីមើលជា varistor ឬក៏ thermistor វាដាក់នេះជាកងដងជាកងដងអូមែនទេអក្សរ N ទីអូខេចាំមកក្នុងករណីដែលvaristor វាមិនជា varistor ទេវាជា thermistor អញ្ចឹងវានឹងចូលទៅកាន់ជើងបូករបស់កងដងបើសិនជា varistor គឺដាក់ម្ខាងបូកខាងដកប៉ុន្តែដល់ពេល thermistor គឺដាក់ម្ខាងពីម្ខាងទៅម្ខាងមានចំណុចចម្លងពីចុងត្រង់នេះមកត្រង់នេះតែយើងចង់បានជា
thân son cốt có phơi bốc nào không này chắc mình dùng một rớt thân tam rớt và mình chụp clip bốc hay mình tạm tiếp nào còn này rớt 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 ok rớt rớt thân son này trên máy thân son mới này rớt rớt thân son mới chụp bốc cái gì mà mất ai thật phơi bốc nào thân son mới nè để chặt nó tăng thân lên á một người lên á đi chặt bốc luôn á nè những con hạt tròn đó mình chỉ biết từ hạt thế nhưng mà để cho mình thắp lên cho đó là thì đấy với thì mới viên tờ thì tí giờ thì mấy con bằng thì muốn cứ đèn còn mờ chắc là muốn này bắt viên là đi bắt là đi bắt 10 là nhớ 10 là nó cứ được đây là việc tao là bắt được xem ở đây đúng trong đó anh sẽ gì biết con là chia phải đây lớn nó không biết biết là nó biết sao là sai lớn chấm ra cái khối phải đây phải chấm cái đó là phải đây hai thì nó được bốc phải biết phải đánh cho đây chị rồi chứ chấm chấm phải đây chấm phải đây thì nhìn về sau rồi nè nó như về sau rồi cái về sau rồi cứ ô biết thôi thì mình phải bắt ô này thì giống như qua thành là ô này theo này cứ thôi rồi chừng qua thức khơi ra để tán ạch mặt này chẳng quý ai khôi cho để tán năng để tán nó khôi mà nói vừa đại vào đấy vấn đề mình nói tán khôi chỉ là mình nói tán thì không phải gì không phải cái là không phải gì mình khôi làm sao ấy đây sáng khôi tận đó nó như bắt khôi gì nó khôi gì nó cả thì mà thì mà sẽ đi trên đó cái khôi gì ai thì nó khôi đấy khôi đấy sáng à sao đấy chắc là dân con đại phật đặt đầu lâu để sáng một lần chào đó tao bắt sáng mình là cái là gì nó tiếp tục nó nhưng mà mới tầm nhà phải nó sao kìa ok ok mũi lên cái màu này chụp lên một biết giống như LED Việt power supply này hay